សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិរឿងនិទាននៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីដាវីតខ្លាចទៅជាស្ដេចដែលដកស្រង់ចេញពីព្រះគម្ពីរសាមយូអែលខ្សែទី2ចំពោះ5និងព្រះគម្ពីរទំនុកដំកើងចំពោះទី37ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀនតើអ្នកធ្លាប់ជិះឡានដែរឬទេនៅពេលដែលអ្នកជិះឡានអ្នកបានផ្សាយជីវិតលើអ្នកបើកបរតើអ្នកបានទុកចិត្តលើអ្នកបើកបរដែរឬទេតើអ្នកទុកចិត្តលើនរណានៅក្នុងជីវិតរបស់អ្នកតើអ្នកអាចពឹងផ្អែកលើឪពុកម្ដាយរបស់អ្នកបានដែរឬទេតើអ្នកអាចពឹងផ្អែកលើមិត្តភ័ក្តិរបស់អ្នកបានដែរឬទេតើអ្នកអាចពឹងផ្អែកលើមិត្តដែលតែងតែនិយាយកុហកអ្នកដែរឬទេតើអ្នកអាចពឹងផ្អែកលើមនុស្សដែលអ្នកមិនស្គាល់ដែរឬទេថ្ងៃនេះយើងនឹងរៀនថាយើងអាចពឹងផ្អែកលើព្រះជានិច្ចពីព្រោះព្រះតែងតែល្អទ្រង់មានប្រាជ្ញានិងសេចក្តីស្រឡាញ់ហើយតែងតែធ្វើតាមការសន្យារបស់ទ្រង់រឿងនៅក្នុងព្រះគម្ពីរកាលពីកុមារភាពដាវីតគឺជាក្មេងគង្វាលជៀមព្រះគម្ពីរបានប្រាប់ថាគាត់បានមើលថែនិងការពារសត្វឈាមរបស់គាត់បានយ៉ាងល្អដាវីតបានពឹងផ្អែកលើព្រះក្នុងការជួយគាត់មើលថែឈាមទាំងអស់នោះព្រះបានផ្ដល់ឲ្យគាត់នូវកម្លាំងនិងប្រាជ្ញាព្រះគម្ពីរបានប្រាប់យើងថាដាវីតបានធំឡើងដើម្បីធ្វើជាអ្នកចម្បាំងគាត់បានបម្រើនៅក្នុងជួរកងទ័ពគាត់គឺជាទាហានដ៏ក្លាហានគាត់បានប្រយុទ្ធជាមួយនឹងយក្សកូលីយ៉ាតដ៏ធំដោយគ្រាន់តែប្រើខ្សែនិងថ្មប៉ុណ្ណោះពេលខ្លះគាត់បានប្រយុទ្ធដោយប្រើធ្នូនិងព្រួញដាវីតគឺជាអ្នកចម្បាំងដ៏ជោគជ័យម្នាក់ដោយសារគាត់ពឹងផ្អែកលើព្រះដាវីតបានដឹងថាគាត់អាចទុកចិត្តព្រះដើម្បីជួយគាត់ឲ្យក្លាយទៅជាអ្នកចម្បាំងដ៏ក្លាហានសូម្បីតែពេលស្ដេចសូលព្យាយាមសម្លាប់គាត់ដោយសារការច្រណែនក៏ដាវីតបានពឹងផ្អែកលើព្រះដើម្បីការពារគាត់ដែរថ្ងៃមួយស្ដេចសូលក៏បានសោយទីវង្គតនៅក្នុងសមរភូមិកូនចៅរបស់ស្ដេចសូលទាំងអស់ក៏ស្លាប់ក្នុងសមរភូមិដែរដូច្នេះដាវីតក៏បានក្លាយទៅជាស្ដេចបន្ទាប់របស់សាសអ៊ីស្រាអែលដាវីតត្រូវដឹកនាំប្រជាជនដោយប្រាជ្ញាគាត់ត្រូវតែបង្កើតច្បាប់ឲ្យបានល្អសម្រាប់ប្រជាជនដាវីតត្រូវធ្វើការសម្រេចចិត្តឲ្យបានល្អពីអ្វីដែលល្អបំផុតសម្រាប់ប្រទេសរបស់គាត់ដាវីតបានពឹងលើព្រះជាម្ចាស់ដើម្បីជួយឲ្យគាត់ក្លាយជាស្ដេចដ៏ល្អគាត់បានដឹងថាគ្មាននរណាដែលអាចទុកចិត្តក្រៅពីព្រះនោះទេដាវីតដឹងថាព្រះគួរឲ្យទុកចិត្តនិងអាចពឹងពាក់បាននៅពេលដែលយើងនិយាយថាព្រះជាម្ចាស់អាចពឹងពាក់បាននោះមានន័យថាទ្រង់រឹងមាំព្រះអង្គគួរឲ្យទុកចិត្តព្រះជាម្ចាស់នឹងជួយយើងជានិច្ចហើយទ្រង់តែងតែល្អជានិច្ចដែរទ្រង់មានប្រាជ្ញាតែងតែស្រឡាញ់ហើយព្រះអង្គនឹងថែរក្សាយើងជានិច្ចផងដែរយើងអាចពឹងផ្អែកលើព្រះឲ្យជួយយើងទោះបីជាយើងភ័យខ្លាចក៏ដោយពេលខ្លះព្រះជួយយើងដោយផ្ដល់ភាពក្លាហានដល់យើងជួនកាលព្រះជួយយើងដោយបញ្ជូនមនុស្សម្នាក់មកជួយដល់យើងហើយជួនកាលទៀតព្រះជួយយើងឲ្យដឹងពីរបៀបធ្វើអ្វីមួយយើងអាចទុកចិត្តព្រះក្នុងការណែនាំយើងដើម្បីបង្ហាញយើងពីផ្លូវត្រឹមត្រូវដោយសារព្រះជាទីទុកចិត្តចូលយើងធ្វើដូចជាដាវីតហើយពឹងផ្អែកលើព្រះដែលគួរជាទីទុកចិត្តសំណួរពិភាក្សា1តើនរណាដែលបានជួយដាវីតឲ្យក្លាយទៅជាអ្នកគង្វាលជៀមដ៏ល្អ2តើនរណាដែលបានជួយដាវីតឲ្យក្លាយជាអ្នកចម្បាំងដ៏ក្លាហាន3តើនរណាដែលបានជួយដាវីតឲ្យក្លាយជាស្ដេចដ៏ល្អ4តើដាវីតពឹងពាក់លើនរណាក្នុងជីវិតរបស់គាត់5តើអ្នកអាចពឹងពាក់លើនរណាដើម្បីជួយអ្នកគ្រប់ផ្លូវទាំងអស់នៃដំណើរជីវិតរបស់អ្នកនោះខគម្ពីរចងចាំព្រះគម្ពីរសុភាសិតចំពុក3ខ5និងខ6ចូលទីពឹងដល់ព្រះយេហូវ៉ាឲ្យអស់អំពីចិត្តកុំឲ្យពឹងផ្អែកលើយោបល់របស់ខ្លួនឡើយត្រូវឲ្យទទួលស្គាល់ទ្រង់នៅគ្រប់ទាំងផ្លូវឯងចុះនោះទ្រង់នឹងតម្រង់អស់ទាំងផ្លូវច្រករបស់ឯងសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតេតងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីៗទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន